Yeah, good morning. Today is Sunday, May 19th. 24 Sunday. I'm on my way to we are here at Wat Kam Lampo Theater. Oh, I told him my net. Okay, now you're on YouTube. I know. Thank you.
Yeah, a little bit everything. Bắt đầu tháng tạo hủy máy là máu bạc kiếm ấy. Sắp sắp đây có sẵn là đi chua nét nhé. Sắp đây có sẵn là đất mông sẵn luôn. Hạt thế mẹ bọn cũng đông hay nhầm hạt thế. Sắp sắp đây là cái phong sư được như vậy. Bọn riêng lúc đó thang cũng đông. Sắp cũng đông là thầm hai nơi sắp con của xây. Bọn hắn sắp sắp nát là thang bỏ xây. Bỏ xây cắt lúc sắp và cả phóng ở đây. Bọn cũng riêng như thế này. Đây ngày hay phách. Bọn riêng với cái đơn sắp máy thì không đâu đây đang hình chứ. ต้องอยู่ไปนะครับเจ้าอะไรนะครับไปอย่างนี้ไม่ใจสลายอยู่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 ไปอย่างนี้ไม่
It's not done yet, but it's in progress right now, so take one day at a time. Some guests come over to help celebrate today. អមមីងមីបងប្អូនអស់គ្នាឈរតម្រៀបជួរ
រៀបចំដាក់បាតនេះបាទនេះយើងខតុកបងអូអមីនីក៏មកដាក់បាតត្រង់ជួនដាក់បាតនេះអង្គតអង្គសិកកោនេះថាបាតចាប មានបងប្អូនយើងពឹងតរងជួដាក់បាតប្រសងមុនបាននៅវត្តខេមរៈពោធិរាមថ្ងៃអាទិត្យទី19ឆ្នាំ2024យ៉ាអូកធំតិចអូស្អាតដល់ញឹមទៅធ្វើបនធ្វើទៀនយល់ណាអូខេឥឡូវចូលឡើងចុះចូល YouTube ហ្នឹងអូខេបាត់មុខវិញអញ្ចឹងបាទណាផងភូមិឡើងធ្វើអីផងចាំមើល YouTube អីណាដាក់ឲ្យចឹងទៅមើលមុនទៅវិញវាពេញភូមិនេះចប់ហើយបានពេកខ្ញុំប្រខំស្រីខ្ញុំប្រធានវត្តធម្មពោធិរាមអូស្អាតណាស់អេលោកតាមកហើយមុនមកហើយនៅក្នុងទៀតអូយល្អវីដេអូនេះអូអរគុណអរគុណចាតាមការតាមមកមកមានគោអីមកដល់ហើយតាមមិនបងអ
កូនមួយទៀតយ៉ាខ្ញុំអង្គុយតាមអផ្លែនេះទីទេចេញហើយចំនួន33,000 រៀលរបស់យើងយ៉ាងខ្លាំងខ្លាំងរបស់យើងនៅក្នុងនេះក៏ព្រោះថាដូចហើយក៏យើងសានមានមូលសហគមន៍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 អាក្លៀនហើយនេះអង្គអ៊ីនជីនៀរមកពីស្រុកខ្មែរអានខាច់កោអង្គអាគ្រូវាមកអិនល្អខ្ញុំផតឯងមែនណាយល់លេខឆ្ងាញ់ពូសាពូសាឯងមកឆ្ងាញ់ណាស់នំពុំនេះនំពុំអញ្ចឹងខ្ញុំចង់ផ្លេចហៅឥឡូវថ្ងៃនេះខ្ញុំមកធ្វើបន់ការប្រាក់រៃជាមុនតាមុនទៅស្រុកខ្មែរបាទនេះពីដែរតែជាចរការនៅវត្តកោះតុមរបស់ស្ដេចស្ដីនៅខេត្តតាមហើយលោកគឺថាគេមកពីខាងទៅដែរអត់តបបានទៅខត់នៅក្នុងបាទីហើយវាជាទៀតពេកមកទៅតបបានណាបានណាទៅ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 ហើយទៅហើយហើយបាក់បាក់ទៅអានเนี่ยบ่ายថ្ងៃត្រង់ហ្នឹងនេះសុំខោនមានខោនមានញ៉ាំទៀតមកនេះទៅបាយថ្ងៃត្រង់ហ្នឹងនេះសុំខោនឲ្យជុំគ្នាបងអាគីទីផងសម្រាប់មួយយើងសម្រាប់ម្នាក់ម្នាក់ខ្ញុំទៅចូលបាយនឹងបងបងបងចូលតាមបាទពីព្រះអង្គនេះគឺដើម្បីការបាយនៅតាមផ្លូវប្រឡប់ទៅវិញខ្ញុំហើយតាមផ្លូវប្រឡប់ទៅវិញបងបងបងអ្នកផតអាចដល់ចុងវិលហើយខ្ញុំបកកាយប្រកាន់ហ្មងណូដល់អង្គមីមីបងបងញ៉ាំចំណីពេលថ្ងៃត្រង់នេះគ្រូអូយឆ្ងាញ់ឆ្ងាញ់នេះអត់អីទេប្រសាទៅបាទអត់អីម៉ែនឹងធ្វើមហូបខ្មែរយើងនេះអង្គមីងក៏យកមកធ្វើបន់ឥឡូវហ្នឹងពេលបាយថ្ងៃត្រង់ជុំគ្នាបាយបាច់ផែរសាទៅក្រុមគុំក្រុមមកអើយើងគូចាស់បងយើងម្ចាស់ទៅកម្មការបាទឥឡូវthe celebration is over and we are going home. My son is driving us home here. Okay. Yeah, I'm on my way home about a half hour drive from Seattle. Just came back from one
This is Seattle Pacific Northwest. What a beautiful day. I'm on my way home right now. So, I'm on North I-5 Bellevue City here. This is the city of Bellevue. On my way home.